con pro luật Will Smith luật Jaden Smith ban dây thả có cho chân dây ông pin dây bái nâng sự than là phim xây tật kết cho bà bị phục đốt chỉ mùi nâng bật phép ra bọc អ្នកប្រាប់ប្រាប់ប្រព័ន្ធសុខស្ងាត់សង្គមកំពុងតែកើតឡើងចំនួនអ្នកFollowបន្តពីលោកJaden Smith បានដល់នៅបទសម្ភាសន៍មួយនិយាយតាក់ទងទៅនឹងជីវិតកុមារភាពរបស់លោកខ្ញុំសប្បាយចិត្តណាស់ដែលខ្ញុំនឹងចំណាយពេលកុមារភាពរបស់ខ្ញុំនៅជាមួយនឹងមនុស្សធំច្រើនជាងពេលដែលខ្ញុំត្រូវនៅជាកុមារភាពហើយខ្ញុំបានរៀនចេះរៀងរ៉ាវជាច្រើនពីមនុស្សពេញវ័យនិងមនុស្សចាស់កីឡាករវ័យ 23 ឆ្នាំរួចនេះបានបញ្ចូលនៅក្នុងបទសម្ភាសន៍មួយដែលចេញកាលពីដើមខែនេះបន្ទាប់ពីតារាចម្រៀងនេះបានបញ្ចេញនៅមតិពីរបៀបដែលមនុស្សពេញវ័យមិនភាសាអំពីប្រធានបទសំខាន់ៗដូចជានយោបាយនិងអ្វីដែលកំពុងតែកើតឡើងនៅក្នុងពិភពលោកជំនួសមកវិញគាត់បាននិយាយត្រាប់តាមសម្លេងរបស់ក្មេងជំទង់ម្នាក់ដោយនិយាយថាមើលទូរទស្សន៍ខ្ញុំថតរូបសែលហ្វីតើយើងអាចនិយាយអ្វីដែលកំពុងតែកើតឡើងនៅក្នុងបរិស្ថានបានទេតើយើងអាចនិយាយអ្វី
បង្ហោះនៅរូបភាព Spongebob យំដោយសរសេរថាក្មេងអាយុ8ឆ្នាំ Jaden Smith នៅពេលដែល Jada ផ្ដល់ឲ្យគាត់នៅកម្មវិធីខូបកំណើតដែលមានប្រធានបទពីពីងជំនួសឲ្យការសិក្សាសៀវភៅពីសង្គ្រាមសង្គមនៃ Mesopotamia ខណៈដែលម្នាក់ទៀតបានបន្ថែមថាJaden Smith នៅពេលដែលនរណាម្នាក់នៅឯគណៈបកមិនចង់និយាយអ្វីអំពីស្ថានភាពនយោបាយនិងសេដ្ឋកិច្ចរបស់ពិភពលោកទេជនទី3នោះបាននិយាយថា Jaden Smith នៅតាមផ្លូវរបស់គាត់ដើម្បីដាក់បណ្ដាសាមិត្តរដ្ឋមន្ត្រីរបស់គាត់ចំពោះការមិនយល់ពីភាពស្មុគស្មាញនៅពីក្រោយការបរិយាយនយោបាយបច្ចុប្បន្នគ្រួសាររបស់លោក Smith ម្ដាយនិងឪពុករបស់គាត់ Will Smith និងអ្នកស្រី Jada Pinkett Smithបានស្ថិតនៅក្នុងកលតិសាមួយដ៏ក្តៅគគុកកំឡុងការពិពេថ្មីៗនេះបន្ទាប់ពីលោក Will Smith បានតែកំភ្លៀងលោក Chris Rock មួយដៃនៅក្នុងកម្មវិធី Oscar បន្ទាប់ពីលោក Oscar បានសើចចំពោះអ្នកស្រី Jada ថាគ្មានសក់អ្នកស្រីបានសរសេរនៅលើបណ្ដាញសង្គម Twitter បន្ទាប់ពីឧបទ្ទវហេតុហើយនោះជារបៀបដែលយើងនឹងធ្វើវាក្នុងខ្លឹមសារនេះមនុស្សជាច្រើនបានគិតថាវាហាក់ដូចជាសរសើរឪពុករបស់គាត់ចំពោះទង្វើរបស់ឪពុកគាត់ដែលតែកំភ្លៀងលោក Chris Rock